បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមានតួអង្គថ្មីនិងតួអង្គចាស់សម្រាប់ចែករំលែកជូនដល់ពុកម៉ែបងប្អូនបងប្អូនណាបាទតួអង្គនេះបាននៅខាងស្ទឹងកញ្ចាន់បងណាផ្នែកតៃសាស្អាតបងប្អូនបាទស្អាតបងប្អូនចង់បានរៀងល្មមតូចស្អាតបាទអសរស៊ីបាទបងប្អូនអាចលេងលោកបានបងណាបាទកោងស្អាតណាបងប្អូនបាទមានម្រះតិចតិចទៀតបងប្អូនណាមានម្រះមកលោកតិចតិចទៀតបាទបច្ច័យ 320000ជូនបងប្អូន free សេវាបងប្អូនណាបាទ320000 free សេវា VIP ទឹកដីខាងស្ទឹងកញ្ចានខាងអូសោមបងប្អូនណាបាទហើយខ្នាយមួយឈុតនេះគឺពិសេសណាស់បងប្អូនបាទបាញ់7គ្រាប់បាញ់អត់មុតដំណាក់ក្បូននោះណាបាទនៅខាងដំណាក់ក្បូនបាទព្រមបន្ទល់ជាមួយនឹងពោធិ៍សាត់កោះកុងបងប្អូនណាបាញ់7គ្រាប់បាញ់អត់មុតបងប្អូនអញ្ចឹងព្រៀងចូលវាយបងវាយប្រហែលអ្នកបានស្លាប់អញ្ចឹងណាបងប្អូនតែបញ្ជាក់ខ្នាយនេះតៃហោងទេបងណាតៃហោងទេបាទគេទៅបានហើយ10ថ្ងៃជាងមុនអញ្ចឹងណាបងប្អូនបាទខ្នាយខាងដំណាក់ក្បូនបាទស្អាតបងប្អូនណាបាទតែបញ្ជាក់តៃហោងទេបាញ់7គ្រាប់បាញ់អត់មុតបាទបាញ់អត់មុតបាទត្រូវមិនស្លាប់បងណាអញ្ចឹងក៏អស់ជំរឿសមានចូលវាយអញ្ចឹងបងណាជីវិតសត្វតែប៉ុណ្្នឹងបងប្អូនធ្វើមិនធម្មជាតិសត្វលោកដល់ប៉ុណ្្នឹងហើយបាទមិនគេយើងបាទមិនយើងគេតែប៉ុណ្្នឹងបងប្អូនណាអញ្ចឹងបងប្អូនស្រឡាញ់អាចដេកលោកបានបច្ច័យ4ផ្នែកខ្មែរការដំណាក់ក្បូនបច្ចៈតៃហោងទេបងប្អូនណាបាទបាញ់7គ្រាប់អត់មុតអញ្ចឹងអ្នកការចុងក្រោយមានតែធ្វើកិច្ចចូលវាយបាទតែអង្គនេះតៃសាកបងប្អូនណាផ្នែកតៃសាកខាងស្ទឹងកញ្ចាន់បាទខាងអូសោមស្អាតចាយ320000បងប្អូនណាហើយខ្នាយតៃហោនេះខ្ញុំជាបច្ច័យស្អាតបងប្អូនបាទមិនធូរប្រហែលទេ200,000 free សេវាបងប្អូនណាបាទអញ្ចឹងខ្ញុំបាទនិយាយតែពាក្យពិតបាទបងប្អូនស្រឡាញ់អាចលេងលោកបានតៃហោងយកមកតៃហោងប្រាប់ដល់តៃហោងយកមកតៃសាក់ប្រាប់បងប្អូនដល់តៃសាក់បាទព្រោះយើងអ្នកគោរពបូជាបើយកមកតៃហោងឲ្យយើងមកកុហកបងប្អូនដល់តៃសាក់អត់កើតទេខ្មាស់ខ្លួនឯងបងប្អូនណាជាងបងប្អូនលេងលោកបច្ច័យខ្ញុំបានផ្សាយក្នុងវីដេអូនេះបាទហើយជាស្រ័យបងប្អូន comment ក្នុងវីដេអូខ្ញុំមិនអាចឆ្លើយបានទេបងណាបងប្អូនស្រឡាញ់ចូលសារបាទទឹកដីដំណាក់ក្បូនបាទខាងដំណាក់ក្បូនខាងខាងស្ទឹងកញ្ចាន់គូនេះតៃហោបាទជាងបងប្អូនស្រឡាញ់ចូលសារសូមអរគុណច្រើនបងប្អូនក្នុងបណ្ដាញសង្គម YouTube Channel របស់ខ្ញុំបាទបារមីចេះតាំងខៃតាន់ស្រុកវែងខេត្តពោធិ៍សាត់ TikTok ម៉ាប់វាលវែងមួយ account បារមីចេះតាន់មួយ account 2 account 3 account នៅ YouTube Facebook ម៉ាប់វាលវែង4 account បងប្អូនណាជាងបងប្អូនស្រឡាញ់អាចចូលសារបានសូមអរគុណបងប្អូនសូមមានលៀបបញ្ជ័យបងប្អូនស្រឡាញ់អាចចូលសារបាន។